តស្នាលហូរពីមិត្តគេឃើញហើយគិតក្នុងចិត្តពួកយើងស្និទ្ធដូចសងសាដើរទៅមកកាន់ដៃគ្នាមិនខ្វល់ពីអ្នកណាដឹងត្រឹមថាយើងសប្បាយពេលក្បែរគ្នានាងតែងមករកខ្ញុំពេលពីបើចិត្តចង់ឲ្យខ្ញុំជួយកើតថាតើធ្វើយ៉ាងណាតែថ្ងៃនេះមិនដូចរាល់ដងនាងពីភាសារឿងស្នេហានាងបានប្រាប់ខ្ញុំថានាងស្រឡាញ់គេម្នាក់ហើយខ្ញុំព្រឹងធ្វើសោយនឹងដឹងក្នុងចិត្តថានឹងបាត់បង់អ្វីម្យ៉ាងខ្ញុំអាចនិយាយបានថាវាពិតសំខាន់នាងដឹងតែថាមិនម្នាក់នាងមានកូនចិត្តលួចប្រច័ណ្ឌខ្លាចដៃដែលធ្លាប់កាន់ប្រកល់ឲ្យប្រម្នាក់ផ្សេងដឹងខ្លួនច្បាស់ណាស់ថាត្រង់ជាមិនចិត្តលួចប្រច័ណ្ឌសុំទុំដែលដើរគួរដែលខានថាណាត្រឹមមិត្តភាពមានរឿងយ៉ាងដែលខ្ញុំសង្ស័យថាខ្ញុំក៏ស្រឡាញ់មនុស្សម្នាក់គេនោះជាមិត្តភាពចិនស្និនរបស់ខ្ញុំថានឹងបាត់បង់អ្វីយ៉ាងខ្ញុំអាចនិយាយបានថាវាពិតសំខាន់មានដឹងតែថាមិត្តម្នាក់នេះមានកូនចិនលួចប្រច័ណ្ឌខ្លាចដៃដែលធ្លាប់កាន់ប្រកល់ឲ្យប្រម្នាក់ផ្សេងនឹងខ្លួនច្បាស់ណាស់ថាត្រង់ជាមិនចិត្តលួចប្រច័ណ្ឌសុំទុំដល់ដល់ហួរដែលខាតថាណាត្រឹមមិត្តភាពមានរឿងយ៉ាងដែលខ្ញុំសង្ស័យថាខ្ញុំក៏ស្រឡាញ់មនុស្សម្នាក់គេនោះជាមិត្តភក្តិចិនស្និនរបស់ខ្ញុំ